សួស្តីបងប្អូនអរគ្នាពី Ecamp School ក្នុងវីដេអូនេះចង់បង្ហាញអំពីការគូសរសៃដៃទៅលើធ្នឹមបាទមុននឹងយើងគូសរសៃដៃទៅលើធ្នឹមបានយើងត្រូវតែទទួលទិន្នន័យពីអ្នក designer អញ្ចឹងយើងក្រឡេកមកមើលទិន្នន័យនៅក្នុងធ្នឹម B02 បាទនេះគឺជាទិន្នន័យដៃដែលនៅគល់ទម្រឬក៏យើងហៅថា support span ដែលមាន3 layer ដែល layer ទី1មាន3 dB 20 li គឺដូចទៅនឹង layer ទី2 layer ទី3ដែរហើយនេះគឺជាស្ទីរ៉ាបាដែកកងដែលគម្លាតដែកកងនៅគល់ទម្រហើយនឹងកណ្ដាលវែងការរាយខុសគ្នាទៅតាមអ្នក design របស់យើងមកនេះគឺជាទិន្នន័យដែកនៅក្នុង mid span បើនេះខាងកណ្ដាលវែងបើនេះខាងកណ្ដាលវែងដែកខាងក្រោមធ្វើការsorry ដែកនៅខាងលើអត់ស្អីធ្វើការទេបើនេះថាដែកខាងក្រោមធ្វើការខ្លាំងជាងខាងលើដូច្នេះហើយការរាយដែកគឺវាខុសគ្នាអាស្រ័យទៅនឹងការ design របស់អ្នក designer យើងបាទ layer ទី1ដែលមាន3 dB 20 li layer ទី2ដូចគ្នាចំពោះ stirrup អត់មានអ្វីប្រែប្រួលទេគឺការរាយដូចទៅនឹងអាលើនេះដែរអញ្ចឹងយើងធ្វើការគូសទៅលើធ្នឹមយើងតែម្ដងបាទជាដំបូងយើងឈើលើ ASD Reinforcement ដែលការគូសសរសៃដែកនេះគឺពឹងផ្អែកទៅលើកម្មវិធី ASD ដែលយើងហៅថា AutoCAD Structure Detailing បាទអញ្ចឹងយើង select លើពាក្យ Reinforcement នេះមកបាទចាំបន្តិចនឹងឲ្យបន្តមកយើងធ្វើការរើសទៅលើមុខកាត់ដែកបាទមុខកាត់ដែកយើងគឺ20 li នេះគឺជា cover យើង330 mm ប្រភេទគឺដែក strain វាអសតេដែលដែកប្រភេទថ្នាំងអំពៅបាទនេះគឺការពត់ខាងសងខាងរបស់វាអញ្ចឹងខ្ញុំធ្វើការជ្រើសរើសយក90 degree តមកទៀតយើង select យកពាក្យថា two point បាទអញ្ចឹងយើងធ្វើការអស់វាមកគូសវាមកឃើញហ៎យើងគូសវាអញ្ចឹងមកបន្តមកទៀតដែកខាងលើមិញយើងបាទនេះអញ្ចឹងយើងធ្វើការនេះគឺជា position របស់ដែកបាទអញ្ចឹងយើងបំពេញមកដែកខាងលើយើងមិញបាន3ដើមបន្តមកទៀតយើងចុចពាក្យថាអូខេ space នេះយើងមិនបាច់ដាក់វាទេយើងដោះគ្រីសចេញមកអញ្ចឹងយើងអូខេមកបាទនេះអញ្ចឹងយើង select កន្លែងនេះមួយយើងត្រឡប់វាមកឲ្យមកនៅខាងនេះមកឃើញហ៎ខ្ញុំ enter បន្តមកទៀតដែកខាងក្រោមដូចគ្នាយើងធ្វើការគូសដូចគ្នាឬក៏យើង copy មកប៉ុន្តែខ្ញុំធ្វើការគូសគឺវាមិនបាច់ edit ទៅលើវាម្ដងទៀតអូខេ sorry អញ្ចឹងខ្ញុំគូសវាសាមីបាទនេះឃើញហ៎អញ្ចឹងយើងធ្វើការត្រឡប់វាឲ្យដែកទៅខាងលើវិញមកបាទនេះឃើញហ៎អញ្ចឹងយើងគូសរួចហើយគេសួរថា the given parameter already exists បាទន័យថាបាដែកហ្នឹងគឺមានរួចរាល់ហើយគេសួរថា do you want to assign position number identity call to the exit យើងមិនបាច់ assign ទេកាលណាយើង assign ទៅគឺវាទៅជា number លេខ2ហើយចង់និយាយចឹងណាណាបាទអញ្ចឹងខ្ញុំចុចពាក្យថា no បន្តមកទៀតអូខេនេះចុច no ទៅវាទៅលេខ2បើយើងចុច yes វាបកមកលេខ1អញ្ចឹងយើងអានេះដូចគ្នាខាងក្រៅមិញដូចជា3ដើមបាទអានេះយើងដោះ space ចោលបន្តមកទៀតយើងធ្វើការ ok ឃើញទេអញ្ចឹងយើងជ្រើសរើសទីតាំងវាមកនេះបាទនេះគឺប្រវែងវាដូចគ្នាបើសិនមិញបើសិនយើងចុចពាក្យ yes បាទន័យថាវា01ដែរក៏ប៉ុន្តែពេលយើងធ្វើការ edit ទៅលើការពត់កែងកែងនេះអញ្ចឹងវា error ទៅលើ01 02នឹងតតែអញ្ចឹងបន្តិចទៀតយើងនឹងបដូរវាទៅឲ្យលេខហ្នឹងដូចគ្នាបើនេះថាលេខ01 02ដូចគ្នាដោយសារវាគោរពទៅតាមប្រវែងដែកដូចគ្នាការពត់ដែកដូចគ្នាបាទអញ្ចឹងយើងធ្វើការគូសបានទៅលើធ្នឹមមួយដែលមាននេះដែកខាងលើ3ដើមខាងក្រោម3ដើមដែរដូច្នេះយើងធ្វើការសូទៅអ្វីដូចទៅតាមអ្នក designer គេឲ្យមកបាទអញ្ចឹងក្នុងវីដេអូនេះខ្ញុំសូមបង្ហាញតែការគូសសរសៃដែកប៉ុណ្ណឹងសិនទេក្នុងវីដេអូក្រោយខ្ញុំនឹងបង្ហាញអំពីការគូសដែកសុខវិញម្ដងបាទសូមអរគុណសូមជម្រាបលា